ហើយពីបកាយមែនចេះជីពីងចាចង់មើងងាវមនុស្សលឺម៉ូតូហ្នឹងមិនបើមួយថ្ងៃដល់អូនជីម៉ូតូហ្នឹងហើយថៃហើយម៉ូតូហ្នឹងវាស្អាតឃើញលយអត់នេះរៀងអូនជីឡើងសំនេះអត់ទេអត់ឲ្យជីទេមិនបើមិនឲ្យជីទេម៉ូតូឡើងសំឡើងស្អាតឡើងស្រួលជីទេសភាពក៏ស្អាតអីក៏ស្អាតនេះអេបងទ្រាំមិនបានទេបងឯងជីអញ្ចឹងបងទ្រាំមិនបាននឹងគេជីមិនគេជីអញ្ចឹងម៉ូតូគេជីអញ្ចឹងកាន់អញ្ចឹងមកបងជីមិនបងយល់ប៉ុន្តែអូនឯងជីក្នុងសភាពអញ្ចឹងហាសភាពមិនមនុស្សម្នាតើមនុស្សព្រមមើងងប់ហើយឲ្យបងអត់ទ្រាំមើអាចរិតប្រច័ណ្ឌទេបងអាចទ្រាំអាចរិតប្រច័ណ្ឌរបស់បងបានណាអូនជីធម្មតាតើតែគេមើអូនបងបងនេះអត់ទេអត់ឲ្យជីទេបើមិនឲ្យជីមកអត់ឲ្យជីទេហើយមិនចង់ទិញមែនចង់ទិញនេះឃើញហមហ៎វាហមវាស្អាតវាស្អាតទេតែឯងជីក្នុងសភាពចឹងគេមើងប់ហើយគេមើឯងបងជីចាប់ណាអាមើមើទៅធម្មតាយើងស្អាតគេមើហ៎ថ្ងៃតែចង់ជីហ្នឹងចង់ជីបងឯងត្រូវទិញអូនមួយមកឥឡូវបងអត់តន់សន្យាទេឥឡូវអូនឯងជីសិនទៅបងអូនឯងជីទៅស្អាតសមឥឡូវអូខេបងសុកចិត្តទិញឲ្យអូខេអូខេពួកដៃពួកដៃអូនហើយដាក់មកជុំឲ្យបងមើមកចាំមើអូខេចាស់ជីទៀតចេះពីងការរៀនពីងការពេលខ្លះបងឯងអត់ដឹងទេយល់ទេមើជីមកអូនហេអើហើយអូខេពីបកាយមែនចេះជីពីងការចង់មើងងាវអានេះមនអឺអូអាយ៉ាចាយ៉ាទៀតអូមិនដែរអឹមហ្មងឯងទៅញ៉ាំអូនអូខេមកឆ្ងល់ថាអូនចេះជីមកពីណាជីជីតាមណាអូនពេលខ្លះអូនទៅរៀនហ្នឹងទៅរៀនទៅពេលហាត់ឲ្យថ្ងៃដឹងអញ្ចឹងស្នុកពេកទិញឲ្យថ្ងៃទិញឡានអូនជិះបើកយកមកមិនបាច់ខាត់ពេលរៀនមែនបងជីសាក់ដូចបណៃមើលមកជុំសិនបើសិនជីស្រួលអាចាំសម្រាប់ថាទិញមកណាអីមានសម្រាប់ទេត្រូវទិញព្រោះមិញអូនជីមកជុំឲ្យថ្ងៃមើលហើយថ្ងៃខាត់អូនអត់តន់ជីប៉ុណ្ណឹងពួកដៃទិញឲ្យខ្ញុំមកឥឡូវឡើងមកអឺកុយមកចេះអូនដេណាអើយកាច់សោនទៅកាច់ហ្នឹងតាអូខេចុចមកឡងដេនេះមកឡងដេនេះជន់អានោះជន់អានោះមួយដាក់លេខទៅ H យាអេ H យាចុចអូយអូស្រួលមែនអូនគឺអើមែនដេអើមែនអូនណាហ្នឹងហើយឥឡូវសម្រាប់ថាម៉េចអូនតិញមួយតិញហ៎អូខេមួយប៉ុន្មានតែ1,000,000ដុល្លារទៀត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 យ៉ាយ៉ាយ៉ាអើមអូនមិនដែរតែឥឡូវបងសម្រាប់ថាតិញឲ្យអូនឯងតែមានលក្ខខណ្ឌមួយអូនឯងគឺត្រូវតែថើបថ្ពាល់បោះបោនេះអាថ្ពាល់ប៉ៅប៉ៅខ្ជូរដូចតកតានេះថើបតែត្រូវមានលក្ខខណ្ឌវិញបងឯងត្រូវតែមួយអូនត្រូវនាំគ្នាកេងនៅរីសតភូមិរតនៈហ្នឹងណាអូខេតែឡើយថើបវិញ